សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះគឺខ្ញុំមកបង្ហាញពីរបៀបធ្វើឲ្យកុំព្យូទ័ររបស់យើងដើរលឿនព្រោះកុំព្យូទ័ររបស់យើងហ្នឹងវាជាងកាយយើងប្រើមួយខែទៅវាដើរ slow ចឹងទៅដើរយឺតចឹងទៅជាងកាយយើងប្រើរយៈពេលមួយអាទិត្យចឹងទៅវាដើរយឺតចឹងទៅអញ្ចឹងខ្ញុំមកបង្ហាញថាតើយើងប្រើធ្វើម៉េចដើម្បីឲ្យកុំព្យូទ័រយើងដើរលឿនរហូតអញ្ចឹងចំណុចទី1គឺយើងចុចនៅលើ keyboard របស់យើងយើងចុច shortcutstart ជាមួយនៅអក្សរ អ ហើយយើងវាយភាគរយយើងវាយពាក្យ theme មកយើងវាយភាគរយបាត់វិញទៀតហើយចុច ok ណាតំទៀត file នៅក្នុងហ្នឹង file នៅក្នុងហ្នឹងគឺយើងលុបចោលទាំងអស់មកយើងឆ្លេចលើវាអញ្ចឹងមកយើងមកស្ដាំយើងយកពាក្យថា delete ហើយបើវាចេញអញ្ចឹងយើងគ្រីសកន្លែងនេះហើយយើងចុច skip ចោលមកណាហ្នឹងយើងចុចគ្រីសមកយើងចុច skip ចោលទៅឲ្យតែវាចេញចឹងយើងគ្រីសយើង skip ចោលទៅអូខេហើយបញ្ជាក់កន្លែងហ្នឹងបើសិនជាយើងលុបចោលយើងមិនបាច់ភ័យថាអូលុបទៅបាត់ឯកសារឬបាត់ program យើងអត់ទេ file ទាំងអស់ហ្នឹងគឺ file ដែលយើងអត់ប្រើទេណាអាហ្នឹងប្រៀបដូចជាសំរាមចឹង file អស់ហ្នឹងតំទៀតយើងចុចមិញយើងខ្វែងចោលរួចហើយយើងចុចនៅលើ keyboard របស់យើងគឺយើងចុចលើ start មកហើយជាអក្សរ អហើយយើងវាយពាក្យថា perfect ចឹងមកហើយចុច ok ហើយចុចលើពាក្យ continue ហើយនៅក្នុងហ្នឹងគឺយើងដូចគ្នាដែរយើង select ទាំងអស់មកហើយយើងមកស្ដាំ delete វាចោលណា ok ហើយយើងខ្វែងចោលដល់ចំណុចមួយទៀតចំណុចបន្ទាប់ហ្នឹងគឺយើងចុចលើនេះណានៅចុចលើកន្លែងរូប folder ហ្នឹងហើយនៅពេលដែលវាចេញអញ្ចឹងគឺយើងមកស្ដាំលើ try C របស់យើងយើងមកស្ដាំរើសយើងយកពាក្យថា property រួចហើយយើងយកពាក្យថា this clean up ចូលចាំវាសិនកន្លែងហ្នឹងអូខេអញ្ចឹងនៅពេលដែលវាចេញចំណុចតឹងមកក៏យើងគ្រីសទាំងអស់នៅក្នុងហ្នឹងណាយើងគ្រីសទាំងអស់មកគ្រីសអស់រួចយើងចុចអូខេហើយយើងយកពាក្យថា delete file អញ្ចឹងយើងចាំវាដើរសិនកន្លែងហ្នឹងបើសិនជា folder ឬមួយក៏ file ណាដែលបោះបង់ចោលជាច្រើនអញ្ចឹងទៅនៅពេលដែលយើងចុចលុបហ្នឹងយើងចុច delete file ហ្នឹងក៏វាយូរដែរនៅកន្លែងហ្នឹងណាអូខេអញ្ចឹងនៅពេលដែលវារួចហើយយើងអូខេនេះមកហើយចុចខ្វែងចោលទៅអូខេហ្នឹងហើយអញ្ចឹងកុំព្យូទ័ររបស់យើងគឺវានឹងដំណើរការលឿនដូចពេលដែលយើងឈូស window ចឹងហ្នឹងអញ្ចឹងយើងធ្វើតែ3ចំណុចហ្នឹងទៅយើងធ្វើតែ3ចំណុចហ្នឹងកុំព្យូទ័រយើងគឺវាលឿនជាប្រចាំហើយយើងត្រូវចំណាំថាមួយអាទិត្យយើងធ្វើម្ដងឬមួយក៏2អាទិត្យយើងធ្វើម្ដងហ្នឹងទៅយើងកុំឲ្យដល់1ខែបើដល់1ខែឬ2ខែកុំព្យូទ័រយើងចាប់ដើម slow ខ្លាំងហើយអូខេឬមួយក៏2ថ្ងៃយើងធ្វើម្ដងក៏ល្អដែរណា
បាទអរគុណច្រើនបងប្អូនដល់គ្នាស្ដាប់ការទស្សនាកុំភ្លេចជួយចុច like ចុច subscribe ខ្ញុំម្នាក់មួយផងខ្ញុំធ្វើវីដេអូច្រើនទៀតអូខេបាទអរគុណច្រើន